មកដល់ថ្ងៃនេះករណីសំរាំងស៊ីព្រមទទួលយកជនជាតិជួនឲ្យចូលជាសញ្ជាតិខ្មែរនោះក្រុមអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅតែការពារសំរាំងស៊ីទាំងងប់ងល់ថាសំរាំងស៊ីធ្វើនេះគឺត្រឹមត្រូវដោយរហូតពួកគេបានរិះគន់ក្រុមបណ្ឌិតមួយចំនួនដែលបានបញ្ចេញមតិរិះគន់ទៅលើសំរាំងស៊ីតើចំពោះលោកសួនស្រីរដ្ឋាមានអ្វីទៀតដែលត្រូវវិភាគបន្ថែមលើបញ្ហានេះបាន ខ្ញុំសូមជម្រាបថាបញ្ហានេះគឺជាបញ្ហាតកតងនឹងអាយុជីវិតជាតិរបស់ប្រទេសខ្មែរមិនមែនជាបញ្ហាលេងសើចមិនមែនជាបញ្ហាតូចតាចហើយមិនមែនជាបញ្ហាបន្តបន្សំដែលយើងត្រូវតែបំភ្លេចចោលដែលយើងត្រូវតែគោរពនឹងដើរតាមអ្នកនយោបាយដែលប្រថុយប្រថានរបៀបធនដោយសំរាំងស៊ីនេះទេពីព្រោះរឿងបញ្ហាអធិបតេយ្យភាព ពលរដ្ឋភាពទឹកដីរបស់ខ្មែរគឺអាស្រ័យដោយចំនួននៃជនជាតិខ្មែរពលរដ្ឋខ្មែរនិងភាពក្លាហានរបស់ជនជាតិខ្មែរពលរដ្ឋខ្មែរក្នុងការការពារទឹកដីគេដំណើរដូនតារបស់ខ្លួនឯងហើយអនាគតនៃនយោបាយឈ្លានពានរបស់យួនលើកតបាក់យកទឹកដីរបស់ខ្មែរបានមិនបានក៏អាស្រ័យនិងភាពក្លៀវក្លាក្លាហានដើម្បីឈ្លានពាន របស់ជនជាតិយួនដែលគេបន្តមរតកឆ្លៀនពៀនពីដូនតារបស់គេមកដើម្បីសម្រេចទិសដៅនយោបាយនិងមហិច្ឆតានយោបាយរបស់ដូនតាគេក្នុងការលើកតបាក់យកទឹកដីគេដំណែលរបស់ដូនតាខ្មែរដែរដូច្នេះសួរថាអ្នកណាអ្នកដែលជួយក្នុងការទប់ស្កាត់ក្នុងការដឹកនាំពលរដ្ឋការពារគេដំណែលទឹកដីដូនតារបស់យើងគឺអ្នកនយោបាយចុះបើសិនជាអ្នកនយោបាយ គ្មានគេហៅថាចក្ខុវិស័យវែងឆ្ងាយក្នុងការគិតពិចារណាហើយក្រាន់តែដើម្បីផលប្រយោជន៍ខ្លួនឯងដើម្បីក្រាន់តែចង់បានអំណាចដើម្បីក្រាន់តែចង់ធ្វើជានាយករដ្ឋមន្ត្រីគឺសុខចិត្តទទួលយកជនជាតិយួនរាប់លានរាប់សែននាក់ឲ្យចូលជាសញ្ជាតិខ្មែរស្របច្បាប់ដោយមិនគិតអំពីមហិច្ឆតានយោបាយឈ្លានពាននិងយុទ្ធសាស្ត្រឈ្លានពានរបស់សត្រូវរបៀបហ្នឹងតើ យើងអាចទុកចិត្តបានទេហើយយើងនៅបន្តការគ្រប់គ្រងអ្នកនយោបាយប្រភេទហ្នឹងធន់នឹងដល់ពេលវេលាណាទៀតដូច្នេះពលរដ្ឋខ្មែរត្រូវតែគិតពិចារណាទឹកដីរបស់ខ្មែរមិនមែនជាកម្មសិទ្ធិរបស់សំរាំងស៊ីមិនមែនជាកម្មសិទ្ធិរបស់ហ៊ុនសែនមិនមែនជាកម្មសិទ្ធិរបស់កឹមសខាមិនមែនជាកម្មសិទ្ធិរបស់អ្នកនយោបាយម្នាក់ពីរនាក់ពីបីគ្រួសារនោះទេដោយសារតែយើងប្រគល់វាសនាជាតិទាំងមូលឲ្យមនុស្សម្នាក់ជាអ្នកសម្រេចនឹងហើយ បានជាពួកស្ដេចពួករាជានិយមសក្តិភូមិបានយកអំណាចនេះមកសម្រេចជោគវាសនាជាតិចំនួនពលរដ្ឋរាប់លាននាក់ទីបំផុតធ្វើឲ្យអាយុជីវិតរបស់ពលរដ្ឋរាប់លាននាក់ស្លាប់បាត់បង់ទៅហើយមកដល់ថ្ងៃនេះអត់មានអ្នកនយោបាយអ្នកក្លាហានណាម្នាក់ចេញមុខមកទទួលខុសត្រូវចំពោះអាយុជីវិតពលរដ្ឋខ្មែរដែលបាត់បង់ទេ ហើយក៏មិនមានអ្នកនយោបាយនៅក្នុងក្រុមណាមួយមិនថាពួករាជានិយមសក្តិភូមិពួកកុម្មុយនីសបានអាយ៉ងយួនឬពួកអ្នកប្រជាធិបតេយ្យខ្លែងខ្លាយទាំងនោះមកឡើងទទួលកំហុសថាខ្លួនជាអ្នកខុសនៅក្នុងប្រវត្តិសាស្ត្រដែរផ្ទុយទៅវិញគឺឃើញត្រឹមតែជាអ្នកអួតដែលថាខ្លួនជាអ្នកស្នេហាជាតិខ្លួនជាអ្នករំដោះជាតិខ្លួនជាអ្នកការពារទឹកដីខ្លួនជាអ្នកការពារផលប្រយោជន៍ខ្មែរយើងឃើញទេ គឺទាំងក្រុមស្ដេចរាជានិយមសក្តិភូមិក៏អួតថាខ្លួនឯងនឹងគឺជាវីរៈស័ក្តិគឺជាអ្នកស្នេហាជាតិជាអ្នកការពារទឹកដីចំណែកពួកបនអាយ៉ងយួនដែលយួននាំយកមកលើកបន្ទុកឲ្យការអំណាចក៏គេលើកយកគុណសម្បត្តិរបស់គេថាគេចូលមករំដោះអាយុជីវិតជាតិខ្មែរឲ្យរួចផុតពីរបបខ្មែរក្រហមចំណែកពួកប្រជាធិបតេយ្យខ្លែងខ្លាយដែលលីកន្ទុយក្បិនរបស់នរោត្តមសីហនុនេះពេលបច្ចុប្បន្ននេះក៏អត់ទទួលកំហុសនយោបាយរបស់ខ្លួន ដែលខ្លួនបានធ្វើនយោបាយបន្តអំណាចឲ្យពួកកុម្មុយនីសបានអាយ៉ងយួនសុកស្រួលកាន់អំណាចពី3អាណត្តិជាប់គ្នាក្នុងការចូលរួមបោះឆ្នោតបង្ក្រប់កិច្ចដដែលដដែលដែលគ្មានប្រើនៅសុភវិនិច្ឆ័យក្នុងការពិចារណាឬក៏សម្រេចទិសនយោបាយឲ្យច្បាស់លាស់មានបេសកកម្មត្រឹមត្រូវនោះទេឥឡូវមកដល់ពេលនេះបែរទៅជាសំរាំងស៊ីប្រកាសទទួលយកជនជាតិយួនឲ្យចូលជាសញ្ជាតិមិនត្រឹមតែប្រកាស ទទួលយកជនជាតិយួននៅចូលជាសញ្ជាតិទេគឺថែមទាំងទម្លាក់នៅស្ថិតិចំនួនជនជាតិយួននៅក្នុងប្រទេសខ្មែរថាមានត្រឹមតែ 5 សែននាក់តែប៉ុណ្ណោះខ្ញុំសូមជម្រាប
ចូលជាសញ្ជាតិខ្មែរមានបੰងបោះឆ្នោតជាសញ្ជាតិខ្មែរទាំងអស់អញ្ចឹងគឺថាពួកយួនទាំងនោះអាចបង្កើតគណៈបកយួននៅក្នុងប្រទេសខ្មែរបានហើយពីព្រោះនៅក្នុងច្បាប់បោះឆ្នោតអ្នកបោះឆ្នោតនៅក្នុងប្រទេសខ្មែរបោះឆ្នោតជ្រើសរើសសមាជិកសភានឹងគឺសមាជិកសភាម្នាក់ត្រូវការសម្លេងបោះឆ្នោតតែ 50 នាក់ហើយឲ្យពួកយួនទាំងនេះចូលសញ្ជាតិខ្មែរអញ្ចឹងប្រាំសែននាក់បើយើងចែកនឹងចំនួនសម្លេងមួយកៅអីនៃរដ្ឋសភាដែលត្រូវការជាប់ជាសមាជិកសភាគឺមានន័យថាមានរហូតដល់ទៅ10កៅអីឯណោះអញ្ចឹងគឺថាក្រាន់តែសំរងស៊ីទទួលយកជនជាតិយួនឲ្យមានសិទ្ធិស្មើនឹងពលរដ្ឋខ្មែរ ចូលជាសញ្ជាតិខ្មែរភ្លាមយ៉ាងឃើញឃើញរដ្ឋាភិបាលពួកបណ្ដាយ៉ងយួននៅភ្នំពេញគឺគេបង្កើតនយោបាយកថាអត្តសញ្ញាណកម្មមួយសម្រាប់ធ្វើលិខិតប្រកាសឋាននិងបំពេញបែបបទឲ្យពួកយួនទាំងនោះមានសិទ្ធចូលសញ្ជាតិខ្មែរនិងរៀបចំឯកសារចូលសញ្ជាតិខ្មែរភ្លាមតែម្ដងនេះគឺជានយោបាយហុចដងឲ្យសត្រូវគឺជានយោបាយផ្ដាល់ភ្លើងខៀវឲ្យពួកក្បត់ជាតិនៅភ្នំពេញដែលសំរងស៊ី នឹងគណៈបករបស់ខ្លួនเนี่ยដែលធ្វើនយោបាយប្រឆាំងមកគ្រប់កិច្ចនេះគឺថាសហការធ្វើការជាមួយនឹងពួកក្បត់ជាតិនៅភ្នំពេញដើម្បីទទួលយកជនជាតិយួនទាំងអស់នោះឲ្យចូលជាសញ្ជាតិខ្មែរដើម្បីពន្លិចពន្លងនៅអាយុជីវិតជោគវាសនាជាតិខ្មែរទៅថ្ងៃក្រោយមិនមែនត្រឹមតែអាយុជីវិតរបស់ពលរដ្ឋខ្មែរទេគឺថែមទាំង អាយុជីវិតរបស់ប្រទេសជាតិខ្មែរទៀតផងពីព្រោះប្រទេសជាតិខ្មែរលិចលង់មកដល់ថ្ងៃនេះដីរួញនៅសល់តូចប៉ុណ្ណេះគឺដោយសារអីដោយសារនយោបាយឈ្លានពានរបស់ប្រទេសជាតិខាងជនជាតិជិតខាងយួនសៀមលាវជាដើមនឹងហើយជាពិសេសក្នុងពេលបច្ចុប្បន្ននេះគឺយួននៅតែបន្តមហិច្ឆតាលេបតបាក់ឈ្លានពានយកទឹកដីរបស់ខ្មែរគ្រប់គ្រងយកអំណាចត្រួតត្រាទាំងនយោបាយយោធាកងទ័ព ការបរទេសពាណិជ្ជកម្មហិរញ្ញវត្ថុសាសនាស្ដេចនៅក្នុងប្រទេសខ្មែរគឺសុទ្ធតែនៅក្រោមចង្កូមត្រួតត្ររបស់យួនក្រុងហាណូយទាំងអស់មិនតែប៉ុណ្ណោះគឺថាគេនៅតែអនុវត្តនយោបាយបង្ហូរចូលនៅជនជាតិយួនរបស់គេឲ្យចូលមកគ្រោះនៅក្នុងប្រទេសខ្មែរដើម្បីតម្ដាមសិទ្ធិតម្ដាមដីតម្ដាមមុខរបរតម្ដាមការងារតម្ដាមអ្វីៗទាំងអស់ប៉ុណ្្នឹងហើយ អ្នកឯងជាមេដឹកនាំបកប្រឆាំងធំដោយសំរងស៊ីនៅតែមើលមិនឃើញឬក៏ធ្វើមើលមិនឃើញអំពីនយោបាយឈ្លានពានរបស់យួនដែលកំពុងតែវាទីដែលកំពុងតែប្រើឱកាសដើម្បីនឹងសម្រេចផែនការឈ្លានពានលេបត្បាក់របស់មេដឹកនាំយួនក្រុងហាណូយអញ្ចឹងការដែលផ្ដល់សញ្ជាតិយួនឬក៏ការផ្ដល់ភ្លើងខៀវឲ្យរដ្ឋាភិបាលអាយ៉ងយួន បង្កើតនយោបាយកថាអត្តសញ្ញាណកម្មរៀបចំឯកសារបញ្ចូលជនជាតិយួនទាំងអស់ឲ្យទៅជាខ្មែរគឺជាការផ្ដល់ឱកាសឲ្យជនជាតិយួនសម្រេចផែនការរបស់គេគឺការបោះឆ្នោតលើកក្រោយលើកក្រោយយួនគេអាចបង្កើតគណៈបករបស់គេបានហើយបច្ចុប្បន្នគេមានសមាគមរបស់គេ24ខេត្តក្រុងសមាគមរបស់គេ24ខេត្តក្រុងនោះនៅក្នុងប្រទេសខ្មែរក្នុងពេលបច្ចុប្បន្ននេះគេអាចคลายទៅជាសាខាគណៈបក របស់យួននៅគ្រប់24ខេត្តក្រុងបាននៅក្នុងថ្ងៃអនាគតគេមានស្ថានកុងស៊ុលរបស់គេចំនួនឲ្យស្ថានទូតនៅភ្នំពេញនៅតាមបណ្ដាតំបន់និងខេត្តមួយចំនួននៅក្នុងប្រទេសខ្មែរដូចជានៅបាត់ដំបងដូចជានៅកំពង់សោមដូចជានៅកំពង់ចាមអញ្ចឹងពួកស្ថានកុងស៊ុលរបស់យួនទាំងអស់នោះគេនឹងការពារផលប្រយោជន៍យួនគណៈបកយួននៅគ្រប់ខេត្តក្រុងគ្រប់តំបន់ទាំងអស់ដើម្បីនឹងឲ្យកូនចៅយួនរបស់គេនឹង គឺថាប្រើសិទ្ធឈ្លានពានខ្មែរដោយស្របច្បាប់ហើយលេបត្បាក់យកទឹកដីខ្មែរដោយស្របច្បាប់ហើយសួរថាអ្នកណាជាអ្នកដែលរងគ្រោះអ្នកណាគឺជាអ្នកដែលទទួលនៅសម្ពាធឬក៏ចំណងនយោបាយនេះគឺកូនខ្មែរកូនខ្មែរមិនមែនត្រឹមតែចំណងនេះទេគឺតទៅចំណងក្រោយទៀតនឹងរងនៅវិបត្តិទុកទាំងអស់នេះហើយនឹងអាចคลายទៅជាជនជាតិភាគតិច ដែលរស់នៅលើទឹកដីខ្លួនឯងដូចដែលពលរដ្ឋខ្មែរកម្ពុជាក្រោមប្រសង់ខ្មែរកម្ពុជាក្រោមរាប់លាននាក់និងរាប់ពាន់អង្គដែលកំពុងតែរស់នៅលើមាតុភូមិកម្ពុជាក្រោមដល់កំសត់
hai đài cổng bông tay rong nơi tốt bị bắt còn cả chi chân ở bắc rạp tháp bị bà dùn còn hà nội chẳng đôi chân hai nơi không có lại thì sẵn đi cứ dương chỉ mày dương chỉ bơ rạp mày bà phơ nơi dô bài đằng bây rộng đó chết mày phơ nơi dô bài đặt bài ca bia phao bà giáo mày cứ dương trời prong bà giác ná chồng bố chồng nuôn chân bà tế để can lãng chô mọc rốt nơi không bà tế bà dương chưa bị sách cứ chân bà tế đáy chia chân chết chất khang bà dương cứ nơi khăn ông bật tên nào cả đâu, có cái trông phải giặt đây. Chồng bước cho bắp còn to bảo vệ, cho bắp châu dần chiếc, từ lê chân chiếc ná, đáy chỉ chân chiếc phung phong là bóng chờ mùi. Nhưng mới là, cả ở đây nơi khăn ông bật tên xiêm, trong lớp là đây, bật tên xiêm, miên chân chiếc khám mại, miên chân chiếc phung mìa, miên chân chiếc liều, châu tư rốt nơi, thuê ca nơi khăn ông bật tên xiêm cứ tha, rọc xanh, rọc mơ nẹt đôi khỉa, con tay xua tha, តាមរដ្ឋាភិបាលសៀមគេទទួលស្គាល់ទេគេទទួលស្គាល់ឲ្យជនជាតិខ្មែរជនជាតិលាវជនជាតិភូមាដែលចូលទៅក្នុងប្រទេសសៀមហ្នឹងគឺចូលជាសញ្ជាតិរបស់សៀមទេគេទទួលស្គាល់ឲ្យកូនខ្មែរកូនលាវកូនភូមាដែលកើតនៅក្នុងប្រទេសសៀមហ្នឹងបានជាសញ្ជាតិសៀមដោយកំណត់របស់សំរាំងស៊ីនិងក្រុមអ្នកដែលនៅឯអបប្រណៃប្រណប់ជាមួយនឹងសំរាំងស៊ី កំពុងតែនិយាយកំពុងតែគិតកំពុងតែធ្វើក្នុងពេលនេះដោយនៅក្នុងប្រទេសខ្មែរស្ថានភាពជនជាតិយួនក្នុងប្រទេសខ្មែរទេយើងត្រូវគិតពិចារណាឲ្យបានច្បាស់លាស់អំពីអាយុជីវិតជាតិនិងអាយុជីវិតនយោបាយរបស់បុគ្គលបើសិនជានរណាឯងធ្វើដើម្បីក្រាន់តែអាយុជីវិតនយោបាយរបស់បុគ្គលហើយវាប៉ះពាល់ប្រឆាំងទៅនឹងអាយុជីវិតរបស់ប្រទេសជាតិពលរដ្ឋខ្មែរត្រូវភ្ញាក់រលឹកត្រូវប្រឆាំងហើយមិនត្រូវឲ្យគំនិត បុគ្គលនិយមដែលធ្វើដើម្បីអាយុជីវិតនយោបាយរបស់ក្រុមខ្លួនបុគ្គលខ្លួននេះបានសម្រេចទេដោយសំរងស៊ីបាននិយាយអញ្ចឹងគឺចង់ឲ្យយួនចូលសញ្ជាតិយួនហ្នឹងគឺសម្រាប់ឲ្យយួនហ្នឹងមកបោះឆ្នោតគ្រប់គ្រងគណៈបករបស់ខ្លួនសង្គ្រោះជាតិហ្នឹងគឺអត់មានផ្លូវទេខ្ញុំសូមជម្រាបថាយួនគឺនៅតែជាយួនយួនសេរីដែលជាសម្ព័ន្ធមិត្តរបស់សំរងស៊ីក៏នៅតែជាយួនយួនកុម្មុយនីសដែលជាជាវាយរបស់ហ៊ុនសែននិងពួកក្បត់
ពួកគេត្រូវតែចាប់កញ្ញិចយកធ្វើជាចំណៃចឹងបើសំរងស៊ីនិងហ៊ុនសែនសុខតែចង់សម្ព័ន្ធមិត្តជាមួយនឹងយួនក្រាន់តែសំរងស៊ីចង់សម្ព័ន្ធមិត្តជាមួយពួកយួនសេរីប្រកាសខ្លួនថាជាអ្នកសេរី ចំណែកហ៊ុនសែនគឺជាចៅហ្វាយរបស់ពួកយួនកុម្មុយនីសធ្វើជាឆ្កែបំរើយួនក្រុងហាណូយតាំងពីចិត្តសប្បុរសមកពេលមករាមកគឺនៅតែយួនជាអ្នកមានគុណអញ្ចឹងគឺមានន័យថាពួកទាំងពីរអ្នកនេះកំពុងតែធ្វើនយោបាយក្បត់ជាតិក្បត់ឆន្ទៈក្បត់ពលរដ្ឋខ្មែរនៅក្នុងប្រទេសខ្មែរដើម្បីជួយសម្រេចបំណងរបស់យួនសេរីនិងយួនកុម្មុយនីសដើម្បីលើកតបាក់យកទឹកដីរបស់ខ្មែរអញ្ចឹងពលរដ្ឋខ្មែរត្រូវហ៊ានប្រឆាំងត្រូវហ៊
ហើយក៏ឲ្យពួកអាយ៉ងយួនទាំងពីរក្រុមនេះអាយ៉ងយួនកុម្មុយនិងអាយ៉ងយួនសេរីនេះអាចសម្រេចផែនការនាំយួនលេបតបាក់ទឹកដីខ្មែរនាំយួនឈ្លានពានប្រទេសខ្មែរបានសម្រេចឲ្យសោះ